អូនយើងហាត់3ម៉ោងកម្មវិធី workshop ដែលគុំលីបើ fan fan របស់គុំលីទាំងអស់ជាមួយនឹងអ្នកដែលជួយហាត់ប្រាណនិងអ្នកដែលមិនធ្លាប់ហាត់ប្រាណសោះហើយកម្រិតដំបូងដែលបងប្អូនអាចរៀនពី yoga ចាពីអឺ style របស់គុំលីតែម្ដងអញ្ចឹងតើ yoga បានផ្លាស់ប្ដូរជីវិតគុំលីបានបែបណាខ្លះហើយថ្ងៃទី6គឺគុំលីនឹងមាន workshop សម្រាប់វគ្គថ្មីវគ្គខ្លីវគ្គសិក្សាខ្លីគឺផ្ដោតទៅលើតែ yoga និងកម្មវិធីដែលយើងហាត់មូលដ្ឋានគ្រឹះនៃការហាត់ទ្រទម្ងន់រាងកាយរបស់យើងចាហ្នឹងគឺគុំលីដាក់រៀងខ្លីៗឲ្យបងប្អូនទាំងអស់គ្នាងាយយល់អញ្ចឹងសម្រាប់បងប្អូនខ្លះដែលអត់ធ្លាប់ហាត់ online ទេគឺបងប្អូនអាចចូលរួមបានណាអាចចូលរួមបានហើយកន្លឹះនេះគឺឲ្យបងប្អូនទី1គឺអាចឲ្យបងប្អូនយកទៅហាត់បានខ្លួនឯងនៅផ្ទះដោយប្រើគឺតែ30នាទីទៅ20នាទីឯងចាទី2ទាំងអស់គ្នានឹងយល់ដឹងពីមូលដ្ឋានគ្រឹះនៃការហាត់យូហ្គាដោយមានគេថាបត់បែនតាមរាងកាយរបស់យើងហ្នឹងឲ្យស្របជាមួយនឹងរាងកាយរបស់យើងតែម្ដងដោយកុំបង្ខំវាឬក៏បងប្អូនខ្លះធ្លាប់ហាត់ឡើងជាប់សរសៃឬក៏ឈឺឆ្អឹងឈឺឆ្អឹងឆ្អែយ៉ារួយបានថាជាប់សរសៃតាគៀកជាប់គូតនិយាយទៅនិយាយមែនជាប់ឆ្អឹងសរសៃកយ៉ាអញ្ចឹងនៅក្នុងថ្ងៃនេះគឺគុំលីនឹងឲ្យពីរដល់បងប្អូនទាំងគ្នាមូលដ្ឋានគ្រឹះនៃការហាត់ត្រូវទម្ងន់រាងកាយរបស់ខ្លួនយើងទី2គឺយូហ្គាអញ្ចឹងយូហ្គាគឺ style របស់គុំលីទាំងអស់ដែលបងប្អូនអាចយកទៅប្រើខ្លួនឯងបាននៅផ្ទះហើយអ្វីសំខាន់3ម៉ោងជួបគុំលីតែម្ដងទាំងអស់គ្នាយ៉ាហើយតម្លៃពិសេសណាស់តាម25ដុល្លារទេហើយជួបគ្នានៅកោះពេជ្រនៅថ្ងៃទី6ចាអញ្ចឹងបងប្អូនអ្នកខ្លះចង់ជួបគុំលីគឺជួបគ្នានៅថ្ងៃនោះលក្ខខណ្ឌនៃការចូលរួមបងប្អូនទាំងអស់ចាត្រូវមានកម្រាល yoga mat មួយចាត្រូវស្លៀកអាវអឺកីឡាឬក៏កៅយូហ្គាឬក៏និយាយទៅ sport យ៉ាចាកៅគឺយើងតម្រូវឲ្យស្លៀកសាច់តុនតុននិងបងប្អូនអាចបត់បែនបានល្អណាព្រោះថ្ងៃនោះគឺត្រូវការរៀងពុតខ្លាំងតិចចាអញ្ចឹងសម្រាប់នឹងយើងជួបជុំគ្នាមុនចូលឆ្នាំខ្មែរយើងថ្ងៃទី6យ៉ាឥឡូវមានបងប្អូនណាខ្លះដែលអត់ធ្លាប់ហាត់ប្រាណសោះចាពួកកម្រិតនេះគឺកម្រិតដំបូងទៅតែម្ដងហើយគុំលីឲ្យនៃការហាត់នេះគឺបងប្អូនអាចយកទៅប្រើបាននៅផ្ទះបានខ្លួនឯង Yes អូរំភើបថាយើងនឹងជួបគ្នាថ្ងៃទី6ផ្ទាល់ណាហើយមួយទៀតពិសេសបំផុតសម្រាប់បងប្អូនដែលចូលរួមថ្នាក់អនឡាញបាទទាំងអស់គ្នាចុះឈ្មោះពីឥឡូវទៅគឺទាំងអស់គ្នានឹងទទួលបាន promotion ជួប coach ថ្ងៃនោះដោយ free ចាដោយ free ចុះឈ្មោះ program តែ3ខែយ៉ាមិនថាថ្នាក់សម្របមិនថាថ្នាក់យកគូតិចយកបាពូទេឬក៏ថ្នាក់នៅ gym ទេគឺទាំងអស់គ្នានឹងទទួលបានការចូលរួមថ្ងៃទី6ហ្នឹងគឺ free យ៉ានឹងចាប់ពីឥឡូវទៅណាចាប់ពីឥឡូវទៅដល់ដាច់ខែអឺ3 OK ចាជួបគ្នាខែ4ណាខែ3ហើយនៅក្នុងខែនេះគឺចំនួនមានកំណត់បងប្អូនទាំងគ្នាបើពេញហើយអត់យកទេយ៉ាអញ្ចឹងសម្រាប់អ្នកដំបូងអ្វីដែលទាំងអស់គ្នាត្រូវចេះមុនគេទី1គឺការក្បាច់បើនិយាយពីថាមិនថាយូហ្គាមិនថា work out ចា body weight work out ឬក៏យូហ្គាទេគឺទាំងអស់គ្នាត្រូវចេះក្បាច់ចាក្បាច់នីមួយៗចេះប្រើដង្ហើមក្បាច់ទី2បងប្អូនទាំងអស់គ្នាត្រូវចេះកាន់ក្បាច់មួយៗហ្នឹងឲ្យចំគេថាឲ្យមានតិចនិយាយទៅឲ្យតិចនិចត្រូវទី3គឺទាំងអស់គ្នាត្រូវមានការបត់បែនដងខ្លួនយើងព្រោះយើងអ្នកហាត់ដំបូងអញ្ចឹងអ្នកខ្លះដងខ្លួនគាត់ flexible បានន័យថាគាត់បត់បែនបានល្អតែអ្នកខ្លះទៀតអត់ទេណាបើខំបត់បានឧទាហរណ៍ថាភ្លេងឬក៏លើកដៃឡើងលើអញ្ចឹងអ្នកខ្លះលើកបានតែប៉ុណ្្នេះដំបូងតែអ្នកខ្លះទៀតគាត់លើកបានភ្លាមបានប៉ុណ្ណេះអញ្ចឹងនៅក្នុងថ្ងៃ workshop នេះបងប្អូនទាំងអស់គ្នាគឺគាត់មាននឹងបង្រៀនបងប្អូនទាំងអស់គ្នាតិចនិចនៃការប្រើក្បាច់ហាត់ទម្ងន់ប្រើទម្ងន់ខ្លួននៃរាងកាយរបស់យើងហើយទាំងអស់គ្នាពិសេសណាស់តែ25ដុល្លារទេនិយាយមែនបើនិយាយម៉ោងធម្មតាគាត់យក1ម៉ោង30ដុល្លារណា1ម៉ោង30ដុល្លារអញ្ចឹងថ្ងៃនេះគឺថាពិសេសសម្រាប់អ្នកហាត់ពីដំបូងទៅតែម្ដងហើយអ្នកហាត់ខ្លះហើយក៏ចូលរួមបានអ្នកចេះហើយក៏ចូលរួមបានដែរដោយសារវាជាគ្រឹះដែលគាត់មានបានផ្លាស់ប្ដូររូបរាងហើយចង់ឲ្យបងប្អូនទាំងអស់គ្នាមានគ្រឹះក្នុងការយកទៅហាត់ទៅឲ្យបានត្រឹមត្រូវហើយដោយមិនគ្រឹះនៃការហាត់ត្រទម្ងន់រាងកាយខ្លួនឯងផងហើយបូកជាមួយនឹងការហាត់យូហ្គាជួយក្នុងការភាពបត់បែនណាបានន័យថាពុតពេននិយាយទៅពុតពេន OK គឺគាត់រៀននឹងបរៀនថាពុតពេនបើកទីបើកជើងបងប្អូនឃើញគាត់សិស្សគាត់រៀនណាថ្នាក់មូលដ្ឋានថ្នាក់ជំនាញគ្រូគឺកំពុងតែហ្វឹកហាត់ខ្លាំងអាចារ្យហើយពួកគាត់កែកែតែអញ្ចឹងទាំងអស់គ្នាគឺក្បាច់ពិសេសៗដែលគាត់រៀនស្រឡាញ់គាត់រៀនចូលចិត្តគាត់រៀននឹងឲ្យបងប្អូនទាំងអស់គ្នានៅថ្ងៃនោះយ៉ា3ម៉ោងណា3ម៉ោងកុំភ្លេចសរសៃឲ្យលឿនលឿនណាដើម្បីទទួលបាននៅតម្លៃពិសេសនេះហើយណាមួយទៀតជាមួយមានកំណត់ដែរតែច្រើនពេកគាត់រៀនបរៀនអស់នេះព្រោះសារតែគាត់រៀនបង្កប់ផ្ទាល់គាត់រៀនចាប់ដៃបងប្អូនបង្កប់ផ្ទាល់ហើយនឹងសប្បាយមកនិយាយមែនអ្នកមិនហាត់មកលេងគាត់រៀនក៏បានដែរចាតែ25ដុល្លារទេអត់បញ្ហាចាបញ្ជាក់ណាគឺបានបងប្អូនទាំងគ្នាទី1គឺចង់ឲ្យបងប្អូនទាំងអស់គ្នាសប្បាយមុនចូលឆ្នាំខ្មែរយេអ្នកណាខ្លះចាកោះពេជ្របងប្អូនទាំងគ្នាចាជួបគ្នានៅកោះពេជ្រណាកោះពេជ្រចុះឈ្មោះឲ្យហើយបញ្ជាក់ណាតែ25ដុល្លារទេចំនួននេះកំណត់តែគ្រប់ចំនួនហើយគឺថាមិនអាចមិនមែនឡើងថ្លៃទេបងប្អូនទាំងនេះគឺមិនទទួលទៀតទេដោយសារតែគ្រប់លីត្រូវការត្រឹមតែ30នាក់តែប៉ុណ្ណោះចាត្រួយត្រួយនេះដូចជាចូលបានអត់បានប្រកាសហ្នឹងណាចាអត់បានប្រកាសណាចាគឺពាក់កណ្ដាលហើយអញ្ចឹងលឿនលឿនឡើងតែចូលដល់ថ្ងៃ30ហើយបងប្អូនយើងយើងហាត់ចាប់ពីម៉ោង1ដល់ម៉ោង4ណា3ម៉ោងម៉ោង1ដល់ម៉ោង4អញ្ចឹងនៅក្នុងហ្នឹងគឺ free អាហារសម្រន់បូកជាមួយហ្នឹងទឹកចាអត់ញ៉ាំញ៉ាំដែរគឺបង្រៀនបងប្អូនឲ្យញ៉ាំបានស្អាតញ៉ាំបានល្អទៀតអនុវត្ត workshop ទាំងការហាត់ workshop ទាំងមុនហាត់ប្រាណគួរញ៉ាំអីនិងហាត់ប្រាណហើយញ៉ាំអីចាគឺបងប្អូននឹងបានទទួលចំណេះដឹងហ្នឹងគឺអនុវត្តផ្ទាល់តែម្ដងយ៉ាយេរំភើបណាស់ OK ជួបគ្នាថ្ងៃទី6ណា bye bye ទាំងអស់គ្នាសម្រាប់អ្នកចាប់អារម្មណ៍ចូលរៀន chat ជួប page Telegram គុំលីហើយកុំភ្លេចដាក់25ដុល្លារផងណាតែមិនអត់ដាក់ទេហើយទេចា OK អ្នកចុះឈ្មោះបានមុនស្អាតមុនអ្នកចុះឈ្មោះក្រោយមិនស្អាតប៉ុណ្ណាទេយ៉ា bye bye ទាំងអស់គ្នា។